នជាទីគោរពនៅពេលនេះព្រះភ្លើងកំពុងតែរំលាយប្រសាទបរិជ្ជគុណសំមន្ទឿនពិធីបូជាប្រសាទបរិជ្ជគុណសំមន្ទឿនត្រូវបានសម្ដេចព្រះសង្ឃរាជទេវងជាអ្នកប្រទានព្រះភ្លើងប្រសាទត្រូវបានធ្វើពិធីបូជានៅម៉ោង7យប់នៃថ្ងៃទី3ដែលមានអ្នកចូលរួមប្រមាណ 30,000 នាក់និងប្រសង 5,000 អង្គអ្នកចូលរួមមួយចំនួននៅក្នុងពិធីនេះលើឡើងខុសៗគ្នាតាក់ទងទៅនឹងការបូជាប្រសាទបរិជ្ជគុណសំមន្ទឿននិងការស្វែងរកយុត្តិធម៌ឲ្យព្រះអង្គមិនទាន់ឃើញនៅឡើយពួកគេខ្លះលើកឡើងថានេះជាកម្មផលរបស់ព្រះអង្គហើយក៏មិនចង់តតាំងរកឃាតករដែរក៏ប៉ុន្តែមតិមួយចំនួនទៀតក៏ងើងឆ្ងល់ថាហេតុអីបានជារយៈពេលជិត14ឆ្នាំទៅហើយសមត្ថកិច្ចមិនអាចរកឃាតករឃើញខ្ញុំតាមមើលមិនអាចចាប់បានទេព្រោះប្រមាណលឹកច្រើលឹកឲ្យតែប៉ុណ្ណឹងរឿងដែលសម្លាប់ថាយ៉ាងយ៉ាងដូចមិនអាចបានចាប់ណាមួយបានថាតែបាទគ្រប់លោកប្រមាណអ្នករកខ្ញុំតាមមើលមិនឃើញចាប់សោះហ្មងខ្ញុំយល់ឃើញថានេះជាកម្មជាកម្មរបស់លោកវាទៅចាក់កម្មមុនចាស់ពូលោកពីដើមខែលោកបានធ្វើមេតបបញ្ជាអីចឹងវាពីវាមានពីអញ្ចឹងណាចៅណាដូច្នេះយើងពីកំចងដោយពីរងាប់ដោយពីបើលោកបានខ្ញុំក៏អញ្ចឹងដែរណាមានកម្មអញ្ចឹងដែរដូចគ្នាតិចច្រើននៅតែមានព្រះសង្ឃមួយព្រះអង្គនិមន្តមកពីខេត្តប៉ៃលិនមានសារដីកាថានៅពេលដែលមានករណីបាញ់សម្លាប់ឬក៏ធ្វើឃាតកម្មទៅលើបុគ្គលល្បីគឺសមាជិកមិនអាចរកឃាតករឃើញទេព្រះអង្គលើកឡើងទៀតថាប្រសិនបើមិនចង់ឲ្យមហាជនទូទៅដាក់ការសង្ស័យលើរដ្ឋាភិបាលឬអាជ្ញាធរមានសមាជិករដ្ឋាភិបាលគួរស្វែងរកឃាតករមកផ្ដន់ទោសឲ្យបានដោយសារតែនៅក្នុងស្រុកខ្មែរយើងញាតិញោមពុទ្ធបរិស័ទក៏ដឹងថាយុត្តិធម៌នឹងវាពិបាករកណាស់ស្រុកខ្មែរឥឡូវពួកលោកសកលយូរឆ្នាំហើយ10ឆ្នាំជាងហើយនៅតែរកមិនឃើញទេដូច្នេះហើយចំពោះប្រជាពលរដ្ឋទូទៅជាពិសេសប្រសង់ដែលជាពុទ្ធសាសនិកទាំងអស់ដែលជឿលើពុទ្ធសាសនាដែលសាសនារបស់រដ្ឋនឹងគឺចង់ឲ្យមានយុត្តិធម៌ឲ្យមានយុត្តិធម៌មែនទែនតែម្ដងបន្ទាប់ពីបូជាប្រសាទបរិជ្ជគុណសំមន្ទឿននៅរាត្រីនេះនៅថ្ងៃស្អែកគឺជាពិធីរឺអតិធិធិរបស់ព្រះអង្គដែលអតិធិធិរបស់ព្រះអង្គនឹងត្រូវតម្កល់ទុកនៅក្នុងចេតិយមួយដែលបានសាងសង់មកហើយនៅក្នុងទីធ្លាពុទ្ធមណ្ឌលវិបស្សនាធុរៈព្រះដេចគុណសំមន្ទឿនត្រូវបានឃាតករ2នាក់បាញ់ប្រហារកាលពីឆ្នាំ2003នៅក្នុងបរិវេណវត្តលង្កាក្រុងភ្នំពេញព្រះអង្គបានសង្កត់នៅមន្ទីរពេទ្យកាលម៉ែតបងស្រីព្រះដេចគុណសំមន្ទឿនសិល្បតីសំគងចាត់ប្រកាន់ថាការសង្កត់របស់ព្រះអង្គមានជាប់ពាក់ព័ន្ធទៅនឹងការចាក់ថ្នាំរបស់គ្រូពេទ្យនៅក្នុងមន្ទីរពេទ្យកាលម៉ែតក៏ប៉ុន្តែទោះយ៉ាងណាក្តីមកទល់ពេលនេះគេមិនទាន់រកតម្រុយណាមួយនៃការសង្កត់របស់ព្រះអង្គឃើញក្រៅពីការបាញ់សម្លាប់នៅឡើយទេខ្ញុំប្រាជ្ញាអាស៊ីសេរី